គ <Glun> ាត <Pers> ់ខ្លួនពលករខ្មែរដែលលួចឆ្លងដែនទៅកុសច្បាប់ពុំមានលិខិតស្នាម ចំនួន15នាក់បាទនៅខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី8នៃការវិជ្ជាការឆ្នាំ2021កន្លងទៅនេះអាញាធរមានសមាជិកថៃបានខាត់ខ្លួនពលករខ្មែរដែលលួចឆ្លងដែននៅកោះច្បាប់ដែលពមាននៅលិខិតស្នាមបាទចំនួន15នាក់នៅក្នុងនោះមានស្ត្រីនឹងចំនួន3នាក់បន្ទាប់ពីទទួលបាននៅព័ត៌មាននេះភ្លាមស្ថានការឯកអគ្គរដ្ឋទូតកម្ពុជាក៏បានចុះទៅអន្តរការគមជាមួយនឹងអាញាធរថៃដើម្បីបញ្ជូននៅពលករខ្មែរខាងលើមកកាន់មាតុប្រទេសវិញកាលពីយប់ថ្ងៃដដែលហើយអាចដែល អយ្យកអមពួតគាត់មកគឺមកតាមច្រកទ្វារព្រំដែនអូបីជាន់ខេត្តបន្ទាយមានជ័យដោយប្រគល់ជូនទៅកាន់អាជ្ញាធរកម្ពុជាដើម្បីดำเนินការទៅតាមនីតិវិធីសុខាភិបាល